បាល់ទាត់ Copa America ឆ្នាំ2019នៅប្រទេសប្រេស៊ីលយើងបន្តដំណើរទស្សនាគូមួយទៀតនៅក្នុង Pool A គឺជាជំនួបរវាងក្រុមបាល់ទាត់ Venezuela និងក្រុមបាល់ទាត់ Peru អញ្ចឹងយើងស្វែងយល់បន្តិចអំពីជំនួបរបស់ក្រុមទាំងពីរផ្សេងៗបើនិយាយអំពី10ប្រកួតចុងក្រោយរបស់ក្រុមទាំងពីរយើងមើលចុះយើងឃើញថាក្រុមបាល់ទាត់ Venezuela ឈ្នះបាន4ដង Peru ឈ្នះបានតែ2ដងទេហើយស្មើគ្នា4ដងអញ្ចឹងគឺប្រៀបធៀបទៅគឺ Venezuela រៀងលើបន្តិចបាទអញ្ចឹងនេះជាការប្រកួត10ប្រកួតចុងក្រោយហើយបើនិយាយពីការប្រកួតជារួមមកចាប់តាំងពីឆ្នាំ1965មកប៉ះគ្នាដល់ទៅ26ដងឯណោះឥឡូវយើងនិយាយពីការប្រកួត Copa America ចាប់តាំងពីចេះលេង Copa នៅក្នុងទ្វីបជាមួយគ្នាមកគឺ Peru ឈ្នះ5ដង Venezuela ឈ្នះតែម្ដងទេហើយស្មើគ្នាម្ដងអញ្ចឹងយើងអាចទាញបានហើយបើនិយាយពី Venezuela យើងស្គាល់កីឡាករតិចតួចបំផុតតែ Peru យើងដឹងថាកីឡាករកំពុងតែឡើងខ្លាំងដែរខ្ញុំទាយថា Pool A សំសំពិន្ទុរវាងគូនេះគឺ Peru 2 Venezuela 1សូមរងចាំទស្សនាការប្រកួតគូនេះនៅយប់ថ្ងៃសៅរ៍ឈានចូលថ្ងៃអាទិត្យវេលាម៉ោង2រំលងអាធ្រាត្រផ្សាយបន្តផ្ទាល់តាមកញ្ចក់ទូរទស្សន៍ CTN MyTV និង CNC កើនសមើឈ្នះមេដាយមាស3ឆ្នាំផ្ទួនផ្ទួន17 18និង2019ឬជាបើកម្លាំង Boost Strong Stronger and Longer Nano Sound អ្នកឯកទេសរៀបចំប្រព័ន្ធសំឡេង JBL Selkhan មោទនភាពជាខ្មែរវិញងាយស្រួលរហ័សនិងមានសុវត្ថិភាព